បាទអាឡូសូមជំរាបសួរបាទចាចាជំរាបសួរចាបាទជំរាបសួរបាទអ្នកបងបាទខ្ញុំអ្នកបងខ្ញុំទូរស័ព្ទពីកម្មវិធីពន្លឺសុខភាពដែលកំពុងផ្សាយផ្ទាល់នៅក្នុងកម្មវិធីពន្លឺសុខភាពនេះឧបត្ថម្ភដោយក្រុមហ៊ុន ABC អ្នកបងជាអតិថិជនរបស់ក្រុមហ៊ុន ABC អញ្ចឹងណាចាចាចាអូបាទបាទហើយអ្នកបងសុំស្គាល់ឈ្មោះហើយនិងស្គាល់ទីតាំងដែលអ្នកបងរស់នៅតិចមកបាទចាខ្ញុំឈ្មោះកុយស៊ីនឿនចាអូអ្នកបងកុយស៊ីនឿនហើយអ្នកបងនៅតាណាទៅបាទអ្នកបងចានៅខេត្តកំពង់ស្ពឺស្រុកឧដុង្គឃុំពាំងល្វាភូមិតពាំងជាផ្លងចាអូនៅខាងតពាំងល្វានៅខាងឧដុង្គណាចាបាទហើយអ្នកបងសុំអធិស្ឋានអ្នកបងមានបញ្ហាសុខភាពយ៉ាងម៉េចដែរតកតងនឹងបញ្ហាសុខភាពនោះចាសុខភាពខ្ញុំឈឺច្រើនណាស់លោកគ្រូឈឺច្រើនបងណាចាតាំងលក្ខណៈទី1ខ្ញុំបានទៅមន្ទីរពេទ្យហើយលោកគ្រូបានថតខ្ញុំថាខ្ញុំនេះខ្សោយពោះវៀនធំលោកគ្រូខ្សោយពោះវៀនធំអូបាទចាហើយយ៉ាងហើយបន្ទាប់មកហ្នឹងដូចដៃជើងរបស់ខ្ញុំហ្នឹងដើរទៅដូចរៀងទន់ទន់ណាលោកគ្រូដើរទៅទន់ទន់អូដូចមិនមានកម្លាំងបានហើយចាប់អីក៏មិនសូវបានដែរមិនសូវដឹងដៃលោកគ្រូអូដូចរៀងចង់ស្ពឹកអញ្ចឹងមកណាចាដូចមិនចង់ស្ពឹកទេលោកគ្រូដូចថាចាប់ទៅវាអត់ទៅដឹងដូចវាអត់មានកម្លាំងដៃទេលោកគ្រូបាទបាទបាទចាបោចខ្មៅបោចអីហ្នឹងក៏មិនសូវដឹងដៃដែរអូបាទបាទបាទហើយបញ្ហាអីទៀតផ្នែកនេះរៀងព្រិលព្រិលលោកគ្រូផ្នែកនោះព្រិលទៀតចាបាទបាទរួចហើយរួចកកបាទហើយមានបញ្ហាអីទៀតដែលធ្ងន់ធ្ងរទេមានបញ្ហាចំណឹងអីទៀតទេចាធ្ងន់ធ្ងរខ្លាំងមែនទែនគឺខ្ញុំខ្សោយពោះវៀនធំព្រោះខ្ញុំបានទៅថតដឹងច្បាស់លោកគ្រូអូខ្សោយពោះវៀនធំណាចាបាទបាទបាទហើយមិនបានបងបានជួបប្រទេសជាមួយនឹងផលិតផលរបស់ក្រុមហ៊ុន ABC ចាខ្ញុំឮគេផ្សាយតាមរ៉ាឌីយ៉ូបាទបាទហើយបងបានតាក់ទងមកក្រុមហ៊ុនប្រើប្រាស់ផលិតផលអញ្ចឹងណាចាលោកគ្រូបាទហើយបន្ទាប់ពីបានផលិតផលអីដែលខ្ញុំចង់ដឹងតិចមើលបានប្រើប្រាស់ហ្នឹងស្ពីរូលីណាលោកគ្រូស្ពីរូលីណាអូបានអញ្ចឹងប្រើប្រាស់ផលិតផលស្ពីរូលីណាបាទហើយនឹងអីអុកស៊ីAOMAX អីលោកគ្រូ AOMAX ដំណក់ដបទឹកណាគ្រូដំណក់ទឹកអុកស៊ីហ្សែនណាហ្សែនបាទចាដំណក់ទឹកអុកស៊ីហ្សែនលោកគ្រូខ្ញុំប្រើពីមុខហ្នឹងពីមុខអេលខេនស្ពីរូលីណាហើយនឹងដំណក់ទឹកអុកស៊ីហ្សែនអញ្ចឹងណាចាហើយនឹងតែវិនធីជាតិពុលមួយទៀតលោកគ្រូតែវិនធីមួយទៀត3មុខអញ្ចឹងចាចាបាទហើយបន្ទាប់ពីបានប្រើទៅអាការៈរោគហ្នឹងយ៉ាងម៉េចទៅបងខ្ញុំបន្ទាល់បានប្រើទៅដូចខ្ញុំអត់រួយកហើយដៃខ្ញុំហ្នឹងដូចបោចស្មៅបោចអីដឹងហើយឡើងលើផ្ទះអីមិនសូវមិនទុនជង្គង់ហ្នឹងលោកគ្រូអូបាទបាទបាត់រួយករួយអីចឹងហ្នឹងលោកគ្រូបាទបាត់រួយកបាត់ដូចថាទុនជង្គង់ទុនអីលែងសូវទៀតហើយហ្នឹងលោកគ្រូឲ្យដឹងខ្ញុំឡើងលើផ្ទះអត់បាច់តោងទេអញ្ចឹងអូបាទអញ្ចឹងពីមុនឡើងហ្នឹងស្អាតោងអញ្ចឹងហ៎ទុនទុនលោកគ្រូឡើងទៅដូចទុនទុនជង្គង់អត់មានកម្លាំងដៃជើងអត់មានកម្លាំងដៃជើងបើឥឡូវនោះអត់អីទេបាននេះថាប្រសើរឡើងវិញហើយអញ្ចឹងណាចាឥឡូវខ្ញុំស្រួលណាស់លោកគ្រូខ្ញុំជិះម៉ូតូអីបានដល់ពេញដល់អីនោះបាទហើយរយៈពេលដែលប្រើចង់សួរបងតិចមែនរយៈពេលដែលប្រើប្រហែលទៅប្រហែលថ្ងៃប្រហែលខែទៅបងខ្ញុំប្រើក៏ទៅសរុបទៅវាអស់4កន្លងណាលោកគ្រូអស់4កន្លងខ្ញុំទិញ40រៀល45ដុល្លារលោកគ្រូបាទអស់4កន្លងហើយអញ្ចឹងណាចាចាហើយទឹកនោះមកដបបាទបាទអូបាទទឹកដំណក់ទឹក AOMAX ដំណក់ទឹកអុកស៊ីហ្សែនអញ្ចឹងមកដបណាចាចាចាបាទបាទហើយអញ្ចឹងឥឡូវសុខភាពរស់ថ្ងៃហ្នឹងបងមិនដែរឃើញថាប្រសើរយូរតមែនទេឬក៏យ៉ាងម៉េចសុខភាពដូចយើងអាយុ30ណាហ្នឹងມັນមិញបងស្រីថាឡើងបាច់តោងមិនមានប្រកាន់ដៃអីតោងហ្មងណាយត់តែកំឡុងអត់តោងអត់បាច់តោងទេលោកសុខភាពដូច30ទៅប៉ុន្តែតាមបងអធិស្ស័យបងអាយុប្រហែលអាយុពិតប្រាកដនឹងខ្ញុំ53ឯងគ្រូអូ53ឥឡូវធ្លាក់មក30តែមិនសុខភាពស្អីណាគ្រូសុខភាពដូចថារាងកាយរឹងមាំបាទបាទ
រឹងមាំជាងមុនបាទចាមែនមែនសុខភាពអីផ្សេងនេះ30បដូននឹងអ្វីគ្រប់ខ្លាចបាទខ្លាចទៅផ្លូវអីផ្សេងក៏ខ្លាចថាអារម្មណ៍នឹងមិនមែនសាមទេអារម្មណ៍នៅហាជាងដែរនៅកំឡុងវា30អរគុណណាបងអីបងបន្ទាប់ដោយថាបានទទួលគុណប្រយោជន៍ណាប្រសិទ្ធភាពខ្ពស់ពីផលិតផលរបស់ក្រុមហ៊ុន ABC បងមានអីផ្ដាំផ្ញើទៅដល់អតិថិជនរបស់យើងទេបងចាខ្ញុំផ្ដាំផ្ញើបងប្អូនដែលឈឺដូចខ្ញុំអញ្ចឹងហើយអាយុច្រើនក៏ដោយតិចក៏ដោយបន្ទាប់មកអញ្ចឹងទៀតលោកគ្រូខ្ញុំទិញឲ្យកូនខ្ញុំញ៉ាំទៀតតាអូឲ្យកូនទៀតបើកូនយ៉ាងម៉េចមានបញ្ហាយ៉ាងម៉េចបងកូនខ្ញុំវាជាតែរួយកហើយនឹងឡើងមុនពេញខ្លួនណាហ៎អូបាទបាទហើយប្រើឲ្យកូនខ្ញុំជាអស់ហើយជាហើយជាមុននឹងហើយរួយកនឹងបាត់ទៀតហ៎ចារួយកវារៀងនៅទីព្រោះវាញ៉ាំតាមកំប៉ុងអាតូចយើងតម្លៃ25ដុល្លារហ្នឹងឈប់បាត់ទៅនោះបាទបាទបាទអញ្ចឹងឥឡូវវាមុននឹងចេញអស់ហ្មងគ្រូមុននឹងចេញអស់ហ្មងប៉ិនប្រើទៅចេញយើងមុនអញ្ចឹងឬក៏មិនបងចាចេញមុនច្រើនណាលោកគ្រូដល់អញ្ចឹងទៅបន្ទាប់ទៅចេញច្រើនទៅអស់អានេះបាទបាទមកពីជាតិពុលអាហ្នឹងវាមានតួនាទីក្នុងការគេហៅថាពពុះអង់ទីអុកស៊ីដង់ហ៎បងជួយបដិញ្ញជាតិពុលហ៎បាទបាទអូអញ្ចឹងកូនបានប្រើប្រាស់ឲ្យជាពីជំងឺទៀតណាចាខ្ញុំសង្ឃឹមប្រើនៅប្រើរាល់ថ្ងៃទៅលោកគ្រូចេះព្យាយាមប្រើទៅបាទបាទអត់អីទេបងព្រោះអាហារបំពន់យើងល្អណាស់យើងប្រើថែទាំអត់ណាព្រោះជឿនចុះនៅ20បាទបាទបាទមិនតែតែ30ទេព្រោះយូរទៀតចុះនៅ20បាទអាយុកាន់តែក្មេងទៅអញ្ចឹងអរគុណបងច្រើនណាស់ណាហើយបងបើសិនអតិថិជនយើងតតីគាត់ចង់ដូចថាជួបសួរនាំអីបានទេអាចនឹងប្រាប់ទូរស័ព្ទទៅដល់អតិថិជនយើងបានទេបងចាមានអីលោកគ្រូព្រោះបញ្ហាសុខភាពម្នាក់គឺចេះចង់ជាណាគ្រូបាទបាទបាទចេះតាមឡើយលើដំណឹងកន្លែងណាថាជាខ្លាចមិនពិតខ្លាចតែយកអ្នកក្រុមគ្រួសារឬក្រុមហ៊ុននឹងយកមកសាធិមឡោះចេះព្រួយបារម្ភទៅចាអបតពីបានប្រើផ្ទាល់ដូចខ្លួនខ្ញុំអញ្ចឹងខ្ញុំសប្បាយចិត្តរីករាយដែរហ្នឹងគ្រូបាទបាទអញ្ចឹងខ្ញុំអាចជម្រាបលេខទូរស័ព្ទទៅដូចថាបងប្អូនប្រជាពលរដ្ឋយើងបានណាចាលោកគ្រូបាទបាទអញ្ចឹងលេខទូរស័ព្ទរបស់បងស្រីបាទនៅខាងកំពង់ស្ពឺនេះ0925104 86បាទសម្រាប់ប្រិមិត្តយើងដែលចង់សួរនាំអីបន្ថែមក៏អាចអញ្ជើញសួរបានបាទអញ្ចឹងសូមអរគុណច្រើនបងណាអរគុណច្រើនណាស់ដែលបានផ្ដល់បទសុខភាពពិតប្រាកដបាទអំពីសុខភាពហើយជូនពរឲ្យបងបានសុខភាពប្រសើរជាងនេះឲ្យកាន់តែក្មេងជាងនេះទៀតបាទសូមអរគុណ